สุดท้ายบนโอนนี่คือจุดหาแตะตรงแต่นังแพทย์ชูเชลแอปซันนะโรงจ่า ESP มีบอกเลิกสระผมไปปอนเนี่ยนะบัดได้บานถั่วก้าให้บอกเลิกมือหนึ่งมือตัวบานแกเขาท่าไปการสำระอุปธรรมสำระคืออย่าไปปีสัปดาห์ขนมมาชนามนะคือกอดไอแต่ตัวบานการชดสำระมาชนามคือปีสัปดาห์ให้การสำระนี่มันมีการกัดตะไคร้ตีประสันบาบอกเลิกอดจังบานกอดอดจังชบสำราญนะน้องอย่าไปปีสัปดาห์นั้นประสันบอกกอดทัวร์กาไทยไม่ได้ท่าหยดลงไปเด็กกอดสำราญปีสัปดาห์นั้นกอดสำราญตีกอดโยไปปีสัปดาห์มาทัวร์กาจังกรมหุ้นของบางประบิวเป็นไทยอุปธรรมกอดได้แต่หาแต่ compensation เอาแต่กอดนะกรมลงประคายเป็นไทยจังในขนมนี้คือกอดสันนมอท่าบอกเลิกถึงอ๋อคือบานทัวร์กาแต่ปีสัปดาห์กอดมีชบสำราญไอมวยตีนะปนใต้แตะตรงแต่นังกาตูตัววิ่งจังมีบอกเลิกคลาสกอดบาเคยแต่ปีสัปดาห์บอกเลิกคลาสบางประบิวตรมแต่มวยสัปดาห์บอกเลิกคลาสมันบางแต่น้องขนมชนะปีปอนดับมวยคือกอดจำบางในปีปอนดับรำปีวิ่งนะโอเคจังเลยมีใบตำรงบอกเลิกตีมวยบอกเลิกเพย์ตีมวยนึกกูกอดมีในถักไหลนี่คือกอดสัปดาห์ในกอดตัวกานะปีสัปดาห์นั้นปนใต้กอดมันตัวบานกาบางประบิวนั่นจังเลยปีในชนะปีปอนดอกผมเปิลมีในทางบางกอดบางปีปอนดอกเปิลกอดบางปีปอนดอกผมมวยนะจังเรากำลังชนะปีปอนดอกผมมวยนึกคือปีปอนปรำรอยนี้ปีปอนปรำรอยเนี่ยนี่กอดบางน้องชนะปีปอนดอกผมมวยต่างสรงจังกอดปีปอนดอกเปิลกอดอัดบางเต้นะนอตเทคขันกอดบางเต้ปีปอนดอกเปิลคือกอดอัดบางเต้กอดบางปีปอนดอกผมมวยต่างปีสัปดาห์ไอปีปอนเนี่ยนี่คือกอดมีในทางกอดเพื่อการปีสัปดาห์ปนแต่กอดบางประบิวสำหรับชนูสัปดาห์ใดกอดสำราญนั่นคือกอดบางแต่มือสัปดาห์ไอมือสัปดาห์ที่กอดโยตัวบางมือชนะปีปอนดอกเปิลไอใบปอนปรำรอยเนี่ยนี่เว้นคือกอดบานหน่อยเพื่อกานะนกนงชนะปีปอนดอกปรับปีแต่ดอกผลมวยโดยนี้ปีสัปดาห์ปนแต่กอดมันมีในทางกอดมันโยกนะมันโยกมันตอนบางประชนูตั้งปีสัปดาห์แต่มาดอกนะจังมีในทางกอดจำตกบางสรบโดยชนะปีปอนดอกเปิลจังจะรวมมาลองเทียดโซนนี้มีในทางกอดบางประบิวบุบางประบิวแต่สรงนะแต่ปีสัปดาห์ของชนะปีปอนดอกมวยไอมวยนี่คือกอดมันกอดบางมวยสัปดาห์ชนะปีปอนดอกมวยหนึ่งตุกมวยสัปดาห์ที่บางชนะปีปอนดอกเปิลปีนี้คือมีในทางสมมือกับไหลตะเทียนนี่เพิ่มไหมคือกอดเพื่อกาปีสัปดาห์ปนใต้กอดมันบางประบิวแต่ปีสัปดาห์นั่นเองนะโอเคจังสรุปมาวิ่งเตะตรงแต่นั่งการจุ่มนายมีการจุ่มนายขนมชนะปีปอนดอกปีนะทางมุกได้กรมพลหนึ่งเพื่อการตัวได้บอกเลิกจุ่มนูนสัปดาห์สรุปคือสมาหนึ่งปีปอนปรามร้อยคนโซนมาโซนปีปอนเนี่ยคนหนึ่งมือสัปดาห์ได้ก็ถือตัวชนะปีปอนอัมเปิลคือสมาหนึ่งปีปอนใบปอนปรามร้อยตัวชนะปีปอนอัมเปิลปีสัปดาห์คือสมาผมเปิลปอนสัปดาห์จึงบวกสรุปสัปดาห์ได้ถือตัวหนึ่งชนะปีปอนอัมเปิลคือผมบูนปอนสัปดาห์ไอสัปดาห์ได้เอาใส่ซอลกล่าวเป็นนู้คือกดเพื่อการตัวหนึ่งชนะปีปอนอัมมวยอาจิคายนามุ้ยกับอันนึงกำลังชนะปีปอนอัมมวยนะไอแต่ตรงตัวนั้น compensation เป็นจีมชมคือกรมพลบานกำหนดในชนะปีปอนดับประมวย compensation every week คือมีประมวย$100ขนมมือสัปดาห์สำหรับบุคคลมวยนะปนใต้ในขนมการศึกษาวิอาจมีการแปรปรวนโดยซาวิจิมเพชชูเชอร์แอปซันมีในท่าวิมีการ estimate จังปีปอนดับเปิลวิอาจมีการแปรปรวนดำไหลเซ็งวิอาจมวยรอยเชียงติดตัวจนเติร์นะวิอาจทัวเอากำนาจำนายโอเคบรรทัดยืงขนมเนียมยืงจุดเนี่ยในก็ยังทัวแต่ตรมมาไว้แต่ยืงศึกษาขนมชนะมาบานในจังชนะกี่กำหนดประมวยรอล้ายังกระถิ่นประมวยรอล้าสำหรับปีปอนดับประมวยปีปอนดับเปิลยังทัวการไว้ดำไหลตามตันในชนะปีปอนดับประมวยแต่กี่กำหนดเราไปปีปอนดับเปิลเป็นการแปรปรวนยืงกระติดนะโอเคจังยังโจตัวขนมจุ่มลายแต่ออกนี้จังยังสมทัวการหายแต่ต้นจุ่มลายโอเคจังยังดันท้ายถักบอกหลักนะทัวการสรุปแต่ทัวการให้ทัวการตูตัวนะเพื่อการตัวตัวน้องชนะปีปอนดอกประมวยมีในท่ากอดบางเพื่อการปีสัปดาห์ให้กอดบางลุยแต่สรงแต่น้องชนะปีปอนดอกประมวยน้องคายนากับบ้านได้นะเจ้าตีฮอนกน้องบ่มราบนี้มันมีตีฮอได้กี่ท่ากอดมันบานยกประบิวต์จังมันบานยกประบิวต์นี่คือยังสอนมอท่าน้องชนะปีปอนดอกเปิลนะได้ไล่แต่ตรงแต่น้องปีปอนดอกประมวยคือกอดบานยกประบิวต์อันจังเราปีปอนดับประมวยนี่กีท่าการชุบสำราก็มันบานยก$เต้นะในขนมอันนี้
บัตรแอดเนี่ยให้ได้มันในทางไหนบัตรแอดเดียนะบัตรแอดเดียหนึ่งคือtên là nàyนี่เหมือนเมนเอ้คือเราไปจ้องชนะปีปอนดับมวยจังในจ้องชนะปีปอนดับมวยปีปอนปรามรอยนี้คือกอดเมียในปตอធ្វើការឆ្នាំ2000មានន័យថាគាត់អត់ចាំយកបើប្រាក់ពិវត្តនៅក្នុងឆ្នាំ2017ទេគឺគាត់យកនៅឆ្នាំ2016ទាំងស្រុងតែម្ដងណាអញ្ចឹងកន្លែងនេះ0កន្លែងនេះ1កន្លែងនេះ2ណាអញ្ចឹងសរុបយើងត្រូវបដូរមកអានេះចំនួនសប្តាហ៍ដែលគាត់ត្រូវទូទាត់នៅឆ្នាំ2017អញ្ចឹងនៅឆ្នាំ2016បើនេះ0អញ្ចឹងអានេះជាព័ត៌មាន2017អញ្ចឹងបើវាជា2016នេះទៅជា2នេះនៅ1ដែរនេះទៅជា0វិញណាអញ្ចឹងយើងគុណមកអញ្ចឹងចំណាយសរុបនៅក្នុងឆ្នាំ2016 2500គឺយើងទូទាត់2សប្តាហ៍2000 1សប្តាហ៍ឯ3500គឺ0អញ្ចឹងយើងស្រង់មកដាក់មកស្រង់គឺយើងយកលេខ2លេខ1 0មករៀងវិញណាអញ្ចឹងយើងកត់កណនីទៅតាក់ទងទៅនឹងចំណាយ2016គឺ2500គឺយើងទទួលការចំណាយមានបងជាសាច់ប្រាក់អាចជាពាក់ក្នុងខែឆ្លងខែអញ្ចឹងក៏បានដែរណាប៉ុន្តែវាស្ថិតនៅក្នុងឆ្នាំ2016អញ្ចឹងគឺ2500គុណនឹង2ស្មើនឹង5000 2000គុណនឹង1ស្មើនឹង2000អញ្ចឹងសប្តាហ៍3500គឺ0អញ្ចឹងសប្តាហ៍ដែលគាត់ធ្វើការគឺសរុបមាន7000សប្តាហ៍ណាមានចំណាយសប្តាហ៍ដែលធ្វើការហើយមានការចំណាយក្នុងឆ្នាំ2016ក្នុងខែណាមួយក៏បានដែរហើយទម្រង់នៃការបើកអាចជាសាច់ប្រាក់ឬក៏ជាពាក់ឆ្លងខែណាអូខេអញ្ចឹងនេះគឺជាការកត់ត្រានៅក្នុងចន្លោះឆ្នាំ2016អញ្ចឹងប្រសិនបើក្រុមហ៊ុនបើកប្រាក់ខែជាសាច់ប្រាក់ដល់បុគ្គលិកយើងកត់ salary and wage expense ដែលកើតឡើងនៅក្នុងឆ្នាំ2016គឺយើងយកមក7000សប្តាហ៍ដែលយើងទូទាត់ឲ្យគាត់គុណនឹងតម្លៃ average average ចំណាយក្នុងសប្តាហ៍គឺ$600ណាអញ្ចឹងវាបាន4,200,000ចឹងការកត់ត្រាលក្ខណៈទីនេះនៅប្រវត្តិចំណាយបានកើតឡើងចុះនៅខាង debit ហើយអ្វីដែលយកមកទូទាត់ប្រសិនបើវាទូទាត់នឹងសាច់ប្រាក់យើងយកសាច់ប្រាក់ case ថយចុះ4,200,000ណាប៉ុន្តែប្រសិនបើប្រាក់បៀវត្សនោះមិនបានបើកនៅក្នុងខែណាមួយនៅក្នុងឆ្នាំ2016ហើយត្រូវឆ្លងទៅខែណាមួយផ្សេងទៀតក្នុងឆ្នាំ2016គឺយើងត្រូវទទួលស្គាល់វាជាបំណុលណាព្រោះយើងអត់ទាន់ទូទាត់បំណុលឲ្យបុគ្គលិកអញ្ចឹងបើសិនបើយើងបើកសាច់ប្រាក់យើងចុះ salary and wage expense គឺនៅខាង debit 4,200,000ហើយសាច់ប្រាក់ដែលយើងយកទៅបើកឲ្យបុគ្គលិកហ្នឹងគូជាមួយសាច់ប្រាក់មកគឺ4,200,000ប៉ុន្តែប្រសិនបើមានន័យថាប្រសិនបើបុគ្គលិកមានន័យថាក្រុមហ៊ុនបើកប្រាក់ខែឧទាហរណ៍ថាគាត់ធ្វើខែ1គាត់បើកថ្ងៃ10ខែ2អញ្ចឹងមានន័យថាឆ្លងខែប្រាក់ខែ1បើកនៅថ្ងៃ10ខែ2អញ្ចឹងឆ្លងខែអញ្ចឹងប្រាក់ខែហ្នឹងត្រូវប្រកបទុកមានបកគោនៅក្នុងបំណុលមួយដែលគេហៅថា salary and wage payable ណាហើយប្រសិននៅពេលដែលយើងកាត់កងប្រាក់ខែយើងចុះ case ជាមួយនឹង salary មានន័យថា salary and wage payable ហ្នឹងហើយនឹង case វិញម្ដងណាប៉ុន្តែឥឡូវខ្ញុំបង្ហាញដល់របៀបកត់ត្រាទទួលស្គាល់ទេតាក់ទងទៅនឹងបំណុលជាពាក់ហើយនឹងបំណុលបើវិសាច់ប្រាក់អញ្ចឹងបើសំទោសគឺប្រាក់បៀវត្សបើវិសាច់ប្រាក់និងប្រាក់បៀវត្សជំពាក់អញ្ចឹងបង្ហាញហើយបើប្រាក់បៀវត្សដោយសាច់ប្រាក់អញ្ចឹង salary and wage expense គូជាមួយ case ហើយបើជំពាក់ប្រាក់ខែបុគ្គលិកឆ្លងខែមានន័យ salary and wage expense ជាមួយនឹង salary and wage payable ណា4,200,000នៅណាតែប៉ុណ្ណឹងជាការស្រេចនេះគឺទីងារនុប្រវត្តិក្នុងការកត់ត្រាតាក់ទងទៅនឹងការទទួលស្គាល់ចំណាយប្រាក់បៀវត្សក្នុងឆ្នាំ2016ណាទាំងសាច់ប្រាក់ឬក៏ទាំងឆ្លងខែណាអញ្ចឹង salary and wage expense ខាង debit រហូតណាបើទូចឲ្យសាច់ប្រាក់ credit ជាមួយនឹង case ប៉ុន្តែបើប្រាក់ខែហ្នឹងបើឆ្លងខែគឺ salary and wage expense ជាមួយនឹង salary and wage payable មកណា credit ជាមួយ salary and wage payable ជាការស្រេចអូខេអញ្ចឹងនេះគឺជាការចុះទីនាលក្ខណៈទីនានុវត្តនៅក្នុងឆ្នាំ2016ក្នុងការបច្ឆេទណាមួយដែលយើងបើកប្រាក់ខែឬក៏ compensation សម្រាប់ការធ្វើការថែមសម្រាប់ vacation week របស់គាត់ណាការសម្រាប់លំហែវិស្មការរបស់គាត់ប៉ុន្តែចំពោះមានន័យថាសប្តាហ៍ដែលគាត់ធ្វើការប៉ុន្តែគាត់អត់មានការបើកប្រាក់ឧបត្ថម្ភសម្រាប់សប្តាហ៍ដែលគាត់បានធ្វើការហើយគាត់ពជាឆ្លងឆ្នាំអញ្ចឹងវាចូលទៅក្នុងលក្ខខណ្ឌណាចូលទៅក្នុងលក្ខខណ្ឌ paid future absence ហើយអញ្ចឹងនៅពេលហ្នឹងទី1គឺ obligation វាជាកាតព្វកិច្ចពីព្រោះអីបុគ្គលិកយើងបានវាចូលលក្ខខណ្ឌនេះណាលក្ខខណ្ឌនៅក្នុងមេរៀនគេបានកំណត់ណាលក្ខខណ្ឌរបស់ paid future absence ទី1គឺជាគេហៅថាបំណុលកាតព្វកិច្ចដែលបុគ្គលិកបានបំពេញសេវាកម្មណាធ្វើជាបុគ្គលិកណាសេវាកម្មបុគ្គលិកគឺមានបម្រើការងារបានបំពេញរួចរាល់
ទី2គឺការទូទាត់គឺធ្វើឡើងនៅឆ្នាំបន្ទាប់ណាបង្គោលឆ្លងឆ្នាំណាហើយមួយទៀតការចំណាយនោះវាអាចជាមានលក្ខណៈគេហៅថាprobable ណា probability វាមានភាពគេហៅថាភាពអាចកើតឡើងផ្សេងណាហើយចំនួនរបស់វាត្រូវបានគេប៉ាន់ស្មានដោយយោងទៅតាមហេតុផលច្បាស់លាស់ណាអញ្ចឹងនៅក្នុងការកំណត់នេះវាចូលក្នុងលក្ខខណ្ឌនេះហើយជាទូទៅpaid future absent តាក់ទងទៅនឹង vacation sick day ហើយនឹងប្រភេទother paid future absent មួយចំនួនទៀតណាហើយតែអ្វីដែលសំខាន់លក្ខខណ្ឌវាទី1បំណុលដែលបុគ្គលិកបានបំពេញការងារហើយណាបំណុលប្រាក់បៀវត្សទី2គឺវាសងឆ្លងឆ្នាំណាមានបង្គោលឆ្លងឆ្នាំហើយទី3ហ្នឹងការចំណាយហ្នឹងគឺមានភាព probability អាចកើតឡើងផ្សេងណាហើយបរិមាណវាអាចធ្វើការប៉ាន់ស្មានបាទអញ្ចឹងចូលលក្ខខណ្ឌតែម្ដងណាអញ្ចឹងនៅក្នុងបំរាប់លំហាត់គេប្រាប់ឲ្យថា2500នាក់នេះបានបើកប្រាក់បៀវត្សនៅក្នុងឆ្នាំ2016រួចរាល់ជាស្រេចអញ្ចឹងនៅក្នុងឆ្នាំ2017គ្រាន់តែយើងស្រង់ប្រធានមកនៅក្នុងប្រធានគេបានបង្ហាញថាបុគ្គលិក2500នាក់គឺអត់បានមកបើកប្រាក់ខែឆ្នាំ2017ទេណាព្រោះ at the end of year ណាអញ្ចឹងវាចាប់ផ្ដើមនៅថ្ងៃឆ្នាំនៅបើកនៅឆ្នាំ2017ណា2000ទៀតគឺបើកមួយសប្តាហ៍នៅសល់ហើយ3500ទៀតបើកទាំងពីរសប្តាហ៍ដែលឆ្លងឆ្នាំហើយធ្វើឲ្យអស់អញ្ចឹងសរុប9000សប្តាហ៍ណាអញ្ចឹងយើងមើលទៅយើងស្រង់បំរាប់ហ្នឹងក៏មកតែម្ដងឬក៏យើងអនុវត្តលំហាត់តាមការបង្ហាញណែនាំរបស់យើងយល់មកអញ្ចឹង2500អត់មាននៅបើកទៀតទេបើកហើយនៅឆ្នាំ2016 2000នាក់គឺនឹងត្រៀមបើកនៅឆ្នាំ2017មួយសប្តាហ៍គឺ2000សប្តាហ៍3500នាក់នេះគុណនឹង2សប្តាហ៍ដែលត្រូវបើក2017ជាងបាន7000សប្តាហ៍សរុបក្នុងឆ្នាំ2017ដែលយើងត្រូវទទួលស្គាល់ចំណាយហើយនឹងទទួលស្គាល់បំណុលដោយសារនេះជាចុងគ្រាណានៅពេលដែលយើងត្រូវទទួលស្គាល់ចំណាយកើតឡើងអញ្ចឹងយើងទទួលស្គាល់ក្នុងនាមយើងជាគណនេយ្យករព្រោះអីប្រាក់បៀវត្សមានអាចមានការប្រែប្រួលប៉ុន្តែអ្វីដែលសំខាន់យើងសិក្សាដោយ base ទៅលើឆ្នាំដែលយើងកំពុងស្ថិតនៅអញ្ចឹងយើងសិក្សាមកឃើញថា9000សប្តាហ៍ឯតាក់ទងទៅតម្លៃមធ្យម compensation របស់វាគឺ$600ក្នុងសប្តាហ៍អញ្ចឹងយើងគុណមកឃើញថាបំណុល compensated liability ដែលកើតនៅក្នុងដែលកើតឡើងចំណាយជាក់ស្ដែងនៅ2016ប៉ុន្តែយើងធ្វើការទូទាត់នៅក្នុងឆ្នាំ2017គឺស្មើនឹង9000សប្តាហ៍គុណនឹង$600ស្មើនឹង5,400,000ណាអញ្ចឹងនៅក្នុងនៅពេលដែលបិទបញ្ជី2016ណាឆ្នាំ2016អញ្ចឹងយើងធ្វើការបិទនៅចុងឆ្នាំតែម្ដង salary យើងមានន័យថាចំណាយនោះបានកើតឡើង salary and wage expense តាក់ទងចំណាយប្រាក់បៀវត្សនិងថ្លៃឈ្នួលគឺកើតឡើងហើយគឺ5,400,000ប៉ុន្តែយើងអត់មានការបង់ឲ្យមានន័យថាយើងអត់ទាន់បើកប្រាក់បៀវត្សហ្នឹងទៅឲ្យឬក៏ compensation ហ្នឹងទៅឲ្យបុគ្គលិកនៅឡើយទេហើយវាឆ្លងពីឆ្នាំ2016ទៅ2017អញ្ចឹងវា late her year ណាអញ្ចឹងមានន័យវាឆ្លងឆ្នាំហើយវាពាក់ព័ន្ធទៅនឹងcompensation របស់បុគ្គលិកអញ្ចឹងវាចូលទៅក្នុងលក្ខខណ្ឌគេហៅថា paid future absent អញ្ចឹងនៅក្នុងការចុះតម្រូវវានៅចុងឆ្នាំគឺយើងត្រូវយក salary and wage expense ទៅគូជាមួយនឹង liability compensated future absent ណាអញ្ចឹងយើងកត់ត្រាអញ្ចឹងព្រោះវាចុងឆ្នាំវាឆ្លងឆ្នាំពី2016ដល់2017អញ្ចឹង salary and wage expense ខាង debit 5,400,000 ឯ liability compensated future absent គឺ5,400,000អញ្ចឹងអាហ្នឹងមើលទៅហាក់បីដូចជាទម្រង់នៃ salary ហើយនឹង wage payable អញ្ចឹងប៉ុន្តែដោយសារតែនៅក្នុងការទទួលស្គាល់ការកត់ត្រាបែប IFRS ហើយនឹង GAAP គេឲ្យយើងចុះបែបហ្នឹងអញ្ចឹងយើងត្រូវគោរពតាមច្បាប់ដែលគេបានចែងណាហ្នឹងគឺជាការខ្ញុំសូមបង្ហាញនេះគឺជាការចុះតម្រូវតាក់ទងទៅនឹង compensation តាក់ទងទៅនឹងដូចជា vacation time របស់ឬក៏ sick pay sick days ដែលយើងទូទាត់ណាជា compensation សម្រាប់បុគ្គលិកហើយវាមានលក្ខណៈឆ្លងឆ្នាំណាគឺឆ្លងឆ្នាំណាយើងត្រូវគិតបែបហ្នឹងអូខេអញ្ចឹងសង្ឃឹមអ្នកនរគ្នាចងចាំនៅលក្ខណៈទីនេះនឹងប្រវត្តិនេះណាដើម្បីចុះកត់ត្រាបានត្រឹមត្រូវនេះគឺខ្ញុំនិយាយដែរវាជាការកត់ត្រាទទួលស្គាល់បំណុល compensated future absent ណាគឺជាអវត្តមានតកតងទៅនឹងការទូទាត់សម្រាប់ពេលបច្ចុប្បន្ននៅលើ compensation របស់បុគ្គលិកនីមួយៗចឹងវាជាបំណុលណាបំណុលកើន5,400,000នៅចុងឆ្នាំហើយចំណាយក៏កើតឡើងឆ្នាំ2016ដែរ5,400,000ព្រោះវាជាចំណាយដែលបង្គោលណាអូខេអញ្ចឹងយើងបញ្ចប់តាក់ទងទៅនឹងប្រតិបត្តិការសម្រាប់
ក្នុងគ្រានីមួយៗរបស់ការបើកប្រាក់បៀវត្សហើយទី2គឺយើងនេះគឺជាការកត់ត្រាតកតងបើកប្រាក់ខែជាពាក់ហើយនឹងឲ្យសាច់ប្រាក់ក្នុងគ្រានីមួយៗសម្រាប់បុគ្គលិកដែលធ្វើការសម្រាប់គេហៅថា vacation time ណាហើយដល់ពេលនេះគឺជាការកត់ត្រាតកតងនឹងការកែតម្រូវនៅក្នុងចុងឆ្នាំ2016តែម្ដងដើម្បីទទួលស្គាល់បំណុលដែលយើងជំពាក់បុគ្គលិកប្រាក់បំណុលប្រាក់បៀវត្សដែលតកតងទៅនឹង compensation vacation time ណាហើយដល់ពេលទី3នេះគឺខ្ញុំនឹងធ្វើការបង្ហាញតកតងទៅនឹងការកត់ត្រានៅពេលដែលយើងសងមានន័យសងតកតងទៅនឹង liability compensation future absence ដែលយើងបានទទួលស្គាល់នៅចុងឆ្នាំ2016នេះដែលមានសរុប5លាន400ពាន់ណាមានន័យថា liability compensation future absence បានកើនឡើង5លាន400ពាន់ដោយសារតែចំណាយនឹងកើនឡើងប៉ុន្តែយើងអត់ទាន់ធ្វើការទូទាត់ជាសាច់ប្រាក់ឬក៏វាចម្ពាក់ហើយវាចម្ពាក់ឆ្លងឆ្នាំទៀតណាអញ្ចឹងយើងត្រូវត្រាពីបែបនេះបន្ទាប់មកឆ្នាំ2017យើងដល់ពេលដែលយើងត្រូវសងចៃដន្យអីណាចៃដន្យដូចខ្ញុំបានបង្ហាញអញ្ចឹងថាតកតង compensation មានការប្រែប្រួលដោយសារច្បាប់ការងារច្បាប់អីចឹងទៅស្ថានភាពសេដ្ឋកិច្ចវាជំរុញឲ្យមានការកើនឡើងអញ្ចឹងយើងត្រូវកត់ត្រាតាមតម្លៃជាក់ស្ដែងអញ្ចឹងយើងកត់ត្រាយើងវាយតម្លៃនៅក្នុងចុងឆ្នាំ2016មកឃើញថាតម្លៃវាមាន5លាន400ពាន់ប៉ុន្តែការបើកប្រាក់ជាក់ស្ដែងដែលយើងឃើញកើតឡើងនៅឆ្នាំ2017យើងប៉ាន់ស្មានគឺវាតែ5លាន400ពាន់ទេប៉ុន្តែជាក់ស្ដែងយើងចំណាយរហូតដល់5លាន700ពាន់អញ្ចឹងវាលើស3000ណាអញ្ចឹងយើងចូលមានន័យថាចំណាយជាក់ស្ដែងណាចំណាយជាក់ស្ដែងគឺ5លាន700ពាន់ដកជាមួយនឹងចំណាយដែលយើងប៉ាន់ស្មាននៅក្នុងឆ្នាំ2016យើងបិទបញ្ជីនៅក្នុងឆ្នាំ2016នោះគឺ5លាន400ពាន់អញ្ចឹងវាស្មើ300ពាន់ណាអញ្ចឹង300ពាន់នេះគឺជាការខកខានមិនទាន់បានកត់ត្រាអញ្ចឹងយើងត្រូវធ្វើការកត់ត្រាបន្ថែមអញ្ចឹងអ្វីដែលយើងត្រូវស្កាត់កងមានន័យថាបំណុលដែលយើងទទួលស្គាល់នៅចុងឆ្នាំ2016វាបានកើត5លាន400ពាន់អញ្ចឹងយើងចុះនៅខាង credit ណាប៉ុន្តែនៅពេលនេះយើងបានចុះកត់ត្រានេះគឺ credit ណា liability compensative future absence គឺ5លាន400ពាន់ប៉ុន្តែនៅពេលដែលយើងបើកប្រាក់បៀវត្សឲ្យបុគ្គលិកនៅឆ្នាំ2017គឺយើងត្រូវទៅថយបំណុលវិញគឺថយ5លាន400ពាន់វិញណា400ពាន់តកតងទៅនឹងសាច់ប្រាក់ជាក់ស្ដែងគឺចំណាយរហូតដល់5លាន700ពាន់ដោយសារតែយើងមានអីគេចំណាយបន្ថែមគឺតកតងទៅនឹងចំណាយជាក់ស្ដែងគឺចំណាយប៉ាន់ស្មានរបស់យើងគឺតែ5លាន400ពាន់អញ្ចឹងចំណាយដែលកើតឡើងបន្ថែមណាដោយសារតែការប៉ាន់ស្មានរបស់យើងវាខ្វះដោយសារស្ថានភាពសេដ្ឋកិច្ចប្រែប្រួលណាមានការអាប់ដេតនេះតកតងទៅកន្លែងចំណុចនេះណា update compensation អញ្ចឹងវាធ្វើឲ្យចំណាយកើតឡើងបន្ថែមរហូតដល់3000អញ្ចឹងយើងអត់បានទទួលស្គាល់វាជា salary and wage expense អញ្ចឹងយើងត្រូវកត់ត្រាវានៅពេលដែលវាកើតឡើងអញ្ចឹង salary and wage expense បានកើតឡើង300ពាន់ហើយនឹងបំណុល compensative future absence ដែលយើងទទួលស្គាល់នៅចុងឆ្នាំ2016សម្រាប់5លាន400ពាន់ដែលត្រូវបានថយចុះអញ្ចឹងវាថយនៅខាង debit ហើយ salary and wage expense ដែលកើតឡើងបន្ថែមគឺវាកើននៅ debit អញ្ចឹងសរុបសាច់ប្រាក់ដែលយើងត្រូវដកទូទាត់ឲ្យបុគ្គលិកសរុបឆ្នាំ2017គឺសរុប5លាន700ពាន់ណាអូខេអញ្ចឹងឲ្យតាក់ទងទៅនឹងចំណុចនេះអ្នកគ្រូសង្ឃឹមថាពួកយើងតាន់ហើយនឹងអាចយកធ្វើជាគំនិតសិក្សានិងស្វែងយល់ប៉ះសិនបើមានចម្ងល់អាចលើកឡើងប៉ុន្តែបើអត់ទេសូមបញ្ចប់ទៅត្រឹមហ្នឹងណាអញ្ចឹងសូមបញ្ចប់